សួស្តីអ្នកនរគ្នាថ្ងៃនេះ Asus TUF ចូលអា stock សាកសាភ្លឹងតែម្ដងនេះឆ្នាំ2024 25ដែរ spec ធម្មតាសម្រាប់ការងារ design render ខាងសំណង់ខាងអីគឺត្រូវតែម្ដងជាមួយ spec នេះហើយជាមួយនឹង spec របស់វាវិញអានេះដំណើរការដោយ CPU Core i7 ជំនាន់ទី13បាទជាមួយនឹង RAM 16 GB ក៏ដូចជា hard disk 512ហើយសម្រាប់ RAM ប្រើជាប្រភេទ DDR5 RAM ស៊េរីថ្មីហើយ hard disk ប្រើ M.2 512ហ្នឹងជាប្រភេទ Gen 4ទេបាទអ្នកនរគ្នានេះហើយជាមួយ keyboard ភ្លើងនេះ keyboard ភ្លើងអាចដោះដូរបានមាន USB នេះមាន USB មាន Thunderbolt នេះ Thunderbolt 4 copy លឿនដូចព្យុះចឹងហើយរៀងស្អាតស្អាត98 99អត់មានសើហើយជាមួយនឹងជំរើស2បាទជាមួយនឹងជំរើស RTX 4050ដែលមាន VRAM ដាច់ 6 GB ហ្នឹងហើយដែលតម្លៃវា799បាទហើយជាមួយនឹងមួយជំរើសទៀតគឺ RTX 4060បាទដែលមាន VRAM ដាច់ 8 GB ហ្នឹងហើយយើងមានពីរ spec មួយជាមួយនឹង RTX 4050 799ហើយនិង RTX 4060 849ហ្នឹងហើយយើងមានទាំងពីរ stock តែម្ដងបាទហើយសម្រាប់បងប្អូនដែលមានចំណាប់អារម្មណ៍អាច contact បាន Telegram ខ្ញុំដាក់ link នៅខាងក្រោម profile បាទហើយសម្រាប់បងប្អូននៅខាងសៀមរាបឬក៏ខាងភ្នំពេញអីអាចមកជាផ្ទាល់កន្លែងក៏បានដែរហើយសម្រាប់បងប្អូននៅតាមដាខេត្តក៏យើងអាចជិះជូនបាន25ខេត្តផងដែរ។